time it took me to find you. Just don't. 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 ខ្ញុំលេងទៅរងខ្ញុំតាមនៅទីណាទេណាអីចឹងអាឡែសអត់មានទីចောက်មកមួយដែលមិនដៃគួយទៀតចាប់ទៅទៅឡើយនៅគ្នាទៅទីនេះទៅទៅម៉ែអាចទៅបានខ្ញុំចាប់ទៅទីទៅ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 ទ
Yeah.